បាទជាបឋមសូមជម្រាបសួរដល់សកម្មជនថ្នាក់ដឹកនាំដែលជាអ្នកនយោបាយវ័យក្មេងហើយគណៈបកជំនាន់ថ្មីជាគណៈបករបស់អ្នកជំនាន់ក្រោយជាគណៈបកដែលចេញពីបេះដូងទឹកចិត្តមនសិការការលះបង់ឆន្ទៈរបស់យុវជនជំនាន់ថ្មីដែលក្លាយជាអ្នកនយោបាយវ័យក្មេងនៅក្នុងរាជធានីភ្នំពេញក៏ដូចជាបណ្ដាខេត្តផ្សេងៗដែលយើងមានទៅដល់20រាជធានីនិងបន្តជាបន្តបន្ទាប់នៅក្នុងឆ្នាំហ្នឹងឲ្យបានគ្រប់ទូទាំង25រាជធានីនៃប្រទេសកម្ពុជារាជធានីខេត្តចឹងថ្ងៃនេះខ្ញុំសូមអរគុណដល់ក្រុមការងារនៃរាជធានីភ្នំពេញក៏ដូចជាក្រុមការងារនិងប្រតិបត្តិនៃខេត្តកណ្ដាលដែលបានចូលរួមផងដែរថ្នាក់ដឹកនាំហើយខ្ញុំក៏សូមអរគុណដល់អាជ្ញាធរប៉ុន្តែអាជ្ញាធរកំពុងតែកាន់តែកើនទៅនឹងច្បាប់ទម្លាប់ហើយមានអាជ្ញាធរខ្លះក៏ល្អដូចជាចៅសង្កាត់មកទីនេះផ្លូវជាតិលេខ2ក៏សហការល្អហើយនៅឯកបោនោះដោយហាក់បីដូចជាបំពេញតួនាទីមិនទាន់ត្រូវជាអាជ្ញាធរនិងសមត្ថកិច្ចរបស់រដ្ឋរបស់ជាតិទេគឺថាជាសមត្ថកិច្ចអាជ្ញាធរហាក់បីដូចនៅសម្ពាធនៃបកកណ្ដាលអំណាចបកប្រជាជនកម្ពុជាអញ្ចឹងក្នុងន័យថាជាបកនយោបាយដែលស្របច្បាប់នៅក្នុងច្បាប់បង្កើតគណៈបកនយោបាយនិងច្បាប់ដែលទទួលបានពីច្បាប់ក្រសួងមហាផ្ទៃក្នុងការអនុវត្តគឺថាកុំឲ្យមានស្តង់ដារពីរស្តង់ដារតែមួយបានណាស្តង់ដារនៃការមិនយោគយល់ស្តង់ដារនៃការមិនរើសអើងគណៈបកនយោបាយក្រៅពីគោរពច្បាប់នៅក្រោមការធានាការពារដោយរដ្ឋធម្មនុញ្ញចឹងហើយដំណាក់កាលនេះជាដំណាក់កាលរដ្ឋាភិបាលនៃអ្នកបន្តវេនរបស់បកកណ្ដាលអំណាចអ្នកចំនួនថ្មីហើយនឹងអ្នកចំនួនថ្មីនៃបកក្រៅរដ្ឋាភិបាលត្រូវមានការឯកភាពរបៀបនៃការធ្វើការបែបរដ្ឋបាលសាធារណៈនិងអភិបាលកិច្ចល្អអត់មានអ្វីដែលថាមកគៀបសង្កត់ផ្នែកនយោបាយនៃបកក្រៅរដ្ឋាភិបាលទេព្រោះយើងចង់ឲ្យមានការកិច្ចសហការគ្នារវាងបកកណ្ដាលអំណាចនិងបកក្រៅរដ្ឋាភិបាលគោរពទៅតាមរដ្ឋធម្មនុញ្ញចឹងហើយច្បាប់ការបង្កើតគណៈបកនយោបាយត្រូវតែដើរឲ្យស្មើទន្ទឹមគ្នាសមត្ថកិច្ចអាជ្ញាធរជារបស់ជាតិមិនមែនសមត្ថកិច្ចអាជ្ញាធរស្តង់ដារពីរលើកតែម្ខាងហើយមិនមិនមកបដិសេធម្ខាងក្នុងការធ្វើឲ្យរាំងស្ទះនៃអ្វីដែលដើររំលងនឹងច្បាប់ចឹងគ្រាន់តែជាការបង្ហាញទៅថ្នាក់លើនៃបកកណ្ដាលអំណាចជាពិសេសរដ្ឋាភិបាលអាណត្តិទី7សូមឲ្យមានស្តង់ដារតែមួយក្នុងការអនុវត្តនៃច្បាប់បង្កើតគណៈបកនយោបាយគឺថាយើងបំពេញឲ្យគ្នាកុំបង្កើតយកខ្មែរគ្នាឯងនានាការណាជាសត្រូវទៀតគឺថាឲ្យមានកិច្ចសហការកុំឲ្យមានឯងអត់អញមានបកឯងអត់បកអញកុំឲ្យសោះមានបកអ្នកក៏មានបកខ្ញុំដែរដើម្បីប្រកួតប្រជែងគ្នាទៅតាមអ្វីដែលធានាការពារដោយរដ្ឋធម្មនុញ្ញនិងច្បាប់បង្កើតគណៈបកនយោបាយបាទសូមអរគុណបាទ។